យ៉ាងណាហេតុមកអូយបងកែស្គាល់អូអូជិះលងអត់អត់នេះមិនដឹងទេអីបងកែស្គាល់ទេយ៉ាងណាយ៉ាងណាយ៉ាងណាអឺមកបាយហ្វាន់ហ្វាន់អើយបើក្បាលវីដេអូមកឃើញពងទាទៀតហើយហ្នឹងបើអត់មានអ្នកសនំប៉ោឲ្យធ្វើក៏មកដាស់កាអត់ធ្វើដែរខ្លួននៅក្មេងទេតែចូលជួយចំណៃណាដូចមនុស្សចាស់អញ្ចឹងកំងឲ្យធ្វើរាប់ថ្ងៃរាប់ខែហើយតែមកដាស់កាហ្នឹងអត់សូវចង់ធ្វើឲ្យគាត់ទេព្រោះមិនសូវចង់ឲ្យគាត់ញ៉ាំចំណៃណាឆៅឆាយអញ្ចឹងហ្វាន់ហ្វាន់ប៉ុន្តែដោយសារអាណិតពេកគាត់ធ្វើឲ្យគាត់ទៅហ្វាន់ហ្វាន់អើយពងទាឡើង20គ្រាប់ជាងចាប់ចោះចាប់ឡើងយកអាពងក្រហមហ្នឹងណាបាយអរលេងបាយប្រហែលជា7ក្រាម3ក្រាមប៉ុឯនេះជោគចោះជោគឡើងហែងចោះហែងឡើងធ្នមឲ្យដូចកូនកំមចឹងតែជាមិនផុតពីបាយតដែលអាក្រហមនឹងស្ដាងមែនតែនហើយបងនិយាយដល់ចំណុចនេះវិញណាម៉ាក់ដាស្កាយមិនជាអ្នកជំនាញទេឃើញគេធ្វើចេះធ្វើតាមហើយរូបមន្តតាមគ្រូសាទេគ្មានមើល YouTube មើលអីទេហើយហ្វេនហ្វេននៅក្នុងវីដេអូនេះណាពងទាឡើងស្អាតប៉ុន្តែនៅពេលដែលយើងថែមទៅមានអារម្មណ៍ថាពងនឹងបែកមិនដឹងជាបែកនឹងណាដោយសារយើងចាក់ទឹកត្រីឬមួយក៏មិនទេហ្វេនហ្វេនអើយការធ្វើពងទាជ្រក់នឹងណាបើសិនជាបែកគឺបាត់បង់សម្រស់អស់តែម្ដងបើតាមចាំហ្វេនហ្វេនពងទាជ្រក់នឹងដូចជាខ្ញុំធ្វើពីលើកទាំងលើកនឹងណាលើកទី1ក៏បរាជ័យដែររើសអាពងក្រហមឡើងស្អាតដល់ពេលដាក់ចូលទៅប្រអប់ថែមមានអារម្មណ៍ថាពងនឹងបែកធ្វើឲ្យពណ៌ទឹកត្រីយើងស្អាតដូចជាអត់សូវមានសម្រស់សោះហើយមកដល់ចំណុចនេះគឺខ្ញុំដាក់តែម្ទេសហើយខ្ទឹមឯងអត់បានដាក់ស្លឹកខ្ទឹមទេដោយសារដាស់ស្កាយគាត់អត់សូវចូលចិត្តណាគាត់ថាដាក់ស្លឹកខ្ទឹមទៅវាកពុលអញ្ចឹងហើយពងនឹងមិនមែនធ្វើញ៉ាំខ្លួនឯងទេគឺធ្វើតម្រូវមាត់ដាស់ស្កាយអញ្ចឹងណាកូនកំងអីត្រូវតែធ្វើតាមគាត់ទៅនេះពងទាដែលខ្ញុំនៅសល់ឲ្យបាយចូលហ្វេនហ្វេនទាំងអស់គ្នាអញ្ចឹងយើងវាយវាទុកជៀនទៅក៏យើងបានដល់មុខទៀតដែរស្ដាយចោលវាទៅអីច្រើនគ្រាប់ដែរនឹងហើយនេះវិញទុំត្រាំបាន2ម៉ោងក៏លួចបើកមើលចង់ដឹងថាពងក្រហមនឹងមានបែកអត់ហ្វេនហ្វេនអើយបែកខ្លះហើយធ្វើបាត់បង់សម្រស់ហើយឃើញទេទឹកត្រីនឹងវាអត់ថ្លាមកអីយើងមិនទៅធ្វើលក់អីណាញ៉ាំគ្រួសារចេះញ៉ាំឲ្យតែឆ្ងាញ់ណោះហ្វេនណោះហើយនេះដូរប្រអប់ឲ្យដោយសារដាស់កាយឃ្លានពេកក៏រើសអាបែកបែកនឹងចេញយកតាមូលមូលបានហើយឥឡូវគាត់នឹងឃើញពងទាសុខចិត្តណាហេតុមួយមិនតន់អីហងបើកសំភោដែរហ្វេនហ្វេនអើយទំបានមួយយប់ថ្ងៃខ្ញុំថាឲ្យគាត់ដាក់ពីយប់ទៅព្រោះអត់ចង់ឲ្យគាត់ញ៉ាំពងឆៅអញ្ចឹងតែគាត់ថាធំលែងបានហើយម៉ាក់ដល់ពេលអញ្ចឹងម៉ាក់មានបានត្រៀមបន្លែត្រៀមទឹកត្រីកោះកុងណាគាត់បានបើកសំភោយកហ្មងហ្នឹងអត់មានបានត្រៀមអីទាំងអស់ប៉ុន្តែមើលទឹកមុខនៅតែឆ្ងាញ់បើសិនជាមានគ្រប់គ្រឿងទៀតណាមិនដឹងជាឆ្ងាញ់មកទេកូនមួយហ្នឹងចូលចិត្តណាស់របស់អញ្ចឹងឲ្យតែមានទឹកត្រីកោះកុងបង្គាឆៅអយស្ទ័រអីហ្នឹងគឺចូលចិត្តហ្មងឃើញណាអូយជាងឃើញមន់ឃើញទាទៀតអានេះបើសិនជាដាក់មួយស្ពៃបកគោក៏ឆ្ងាញ់ទៀតញ៉ាំមាត់ទៀតអញ្ចឹងលើកចុងក្រោយហ
Nè nè, fan fan, sạch bông tia. Đã thèm ban mà giúp, đã viết đây cho mùi tắc trầy nâng á. Cứ vì là một bẹp nè. À nhằm ban ta fan fan, chẳng anh đại ta on ta xâm rõn tích tê. Hơi, cầm ai vì tao nâng khlây bê, có chú liên mà thọt ở blog và hàng mì xân. Air fryer nè, bì bùa bì môn, phở oven tê, fan fan ọc nè ơi. Bần tay, trong xà lạ bông mà phở, em xân đi mà đông lươi kê tha vì lươn chẳng á. Ơi, hãy đứt nhạc xe tôi mà bị cỏng chăng. Rêu ơi, rêu. Ất đang thay cái chất bị chuyên tới xe ấy chảy ta chung ngọt. Smaan ta là lơ icon rụp bò. Vìa nắng smaan ta kê thay screen. Mình nè, phèn phèn ơi. Chọt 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 lăng ta rêu cho mà ăn ta lốn nụ. Hồ cả là anh ăn trái ất khờ. Smaan ta thay screen nụ. Mơ ta đáy ớt ở đằng đây. Đó là bê mất tu bằng cho ta nực khờ nhỏ. Vìa thay nè lơ phang sân vìa. Chẳng dừng rơi nó không phân sân với sân. Nè xe rài mèn. Bài dương là vô tới trăm vi tàu đặt sky xâm đáy nhé. Và hai em nghĩ bàn chân vi tàu thế. Phan phan ơi. Vì phụ quạt riêng tràn chẳng á. Tòa ta quạt tình nế tớp chơi liệt bàn. Hay em hiên bà khám câu nai xâm đáy. Rưu mùi lên rương. Nơi bê để quạt hót nơi bị ca sắc xa thế. Chẳng á. Miên tài lúa thót. Bà lọc tích tuốt nơi không thế. Rưu mùi cả đá tên nè. Đảm bây cầm ai phan phan. ផ្លេចមុខដាស់ស្កាយទៅប៉ុណ្ណឹងទេឥឡូវហ្នឹងបងនិយាយពីរឿងការងារផ្ទះនិងការមើលថែកូនណាវាមិនមែនមេដាដៃ100ទេគឺចូល1000ហើយតាំងពីការបរៀនតាំងពីការមើលថែកូនហើយហ្វេនហ្វេនអើយអញ្ចឹងមិនថាមានវីដេអូណាទៅចេញឲ្យហ្វេនហ្វេនអញ្ចឹងតោះតាហ្វេនហ្វេនត្រាំមើលអាប្លុកនៅក្នុងផ្ទះប្លុកនៅខាងក្រៅទីទួលហ្នឹងទៅអូផ្លេចផ្លេចខ្លួនណាត្រីក៏បានឆ្អិនដែរសភាពត្រីឆ្អិនល្អមែនតើឥឡូវហ្នឹងណាហេតុតែខ្ជិលទៅយកតបៀតហ្នឹងយកមកប្រែត្រីយកអាចកាសនឹងចុកចោះចុកឡើងចង់អាំងម្ខាងទៀតហ្នឹងណាហ្វេនហ្វេនហើយចេះតែចាំមើលវាដឹងកាលណាវាឆ្អិនទៀតហើយកំពុងតែអាំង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 ហ្នឹងនោះសោតមេរៀនមើលសភើឡើងចង់បាយផ្ទះហើយហ្វេនហ្វេនអើយស្ដាប់ចម្លែងគាត់ទៅដឹងហើយតោះពីថៃឆ្អិនហើយក៏អង្គុយមើលគាត់អានសភៅចុងក្នុងមួយឆ្នាំគឺស្រែវស្សានិងស្រែប្រាំងស្រែប្រាំងគេចាប់ធ្វើនៅពេលទឹកស្រកគេធ្វើស្រែប្រាំងនៅតាមមាត់បឹងទំនាបទំនាបទំលេមាត់ព្រែកទំនាបហ្មងអានចុះអានឡើងមិនមែនទំនាបទេទំនាបហើយខ្ញុំឆ្ងល់សួរគាត់ទំនាបហ្មងអញ្ចឹងមានតែបិទវីដេអូចាប់គាត់កូនដាតសិនហើយហ្វេនហ្វេនអើយ